Ông ớt xa tố tí rụ đài miên ái dụ bị ngay cả mốc, miên đài 4, trường 4, nâng miên rùn cụt biệt chất từ tu ban ca vẹt cắt đòi chụp chảy. Bân tốt bì vẹt cắt ơ chùm nuôn buôn lớp nơ mùn tì bét cổ mà chay vô rào bán tì bàm bí, đài chìa mùn tì bét còn thẹp bộp hát tì buồn. Bà cả, miên tô rin, rô gia chê lì, nâng dân sân cô rê. Bà cả, sugar free, nẹ miên chùm ngươi tìm nôm bà em có ai bơ công lang bàn. បាកាលើពីភេសជ្ជៈបើកំឡុងបន្ទាប់ពីទទួលបានការវះកាត់ចំនួន4លើករួចមកពេលនេះទីរក់ដែលមានអាយុពី2ថ្ងៃមកពីស្រុកសំពៅលូនខេត្តបាត់ដំបងប្រសូតតាមធម្មជាតិដោយមានមកពីកំណើតនៅអវយវៈដៃ4ជើង4និងមានរន្ធគូតបៀតចិត្តទទួលបានការវះកាត់ដោយជោគជ័យទីរក់ខាងលើនេះបានចូលសម្រាប់ព្យាបាលនៅផ្នែកសង្គ្រោះទីរក់ហើយត្រូវបានវះកាត់ដោយលោកវិជ្ជាបណ្ឌិតឯកទេសប៉ុនឡាឌិននិងលោកវិជ្ជាបណ្ឌិតឯកទេសអ៊ីនសារិន ជាគ្រូពេទ្យឯកទេសវះកាត់នៃមន្ទីរពេទ្យកុមារជ័យវរ្ម័នទី7ដែលជាមន្ទីរពេទ្យគុណថែបុប្ផាទី4 ដំណើរការនៃការវះកាត់លើកទី1គឺការវះកាត់យកដៃមួយគូចេញការវះកាត់លើកទី2គឺការវះកាត់ដោយចោះពោះវៀនធំដើម្បីឲ្យទារកបន្តបង់លាមកតាមចង្កេះជាបណ្ដោះអាសន្ន ការវះកាត់លើកទី3គឺជាការវះកាត់ជើងក្រោមមួយគូចេញនិងការវះកាត់លើកទី4គឺជាការវះកាត់យកឆ្អឹងដែលខូចទម្រង់ពីកំណើតចេញក្រោយការព្យាបាលដោយវះកាត់ទាំង4លើកទារកមានសុខភាពល្អមានការលូតលាស់និងធំធាត់ប្រក្រតីដោយមានការជួយសង្គ្រោះដ៏ល្អនិងមានប្រសិទ្ធភាពពីក្រុមវិជ្ជាជីវៈឯកទេសផ្នែកសង្គ្រោះទារក មន្ត្រឹមតែប៉ុណ្ណោះនៅព្រឹកថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2023ទីរួមនេះក៏បានចេញទៅផ្ទះដោយស្នាមញញឹមជាមួយនឹងឪពុកម្ដាយដោយមានការណាត់ជួបគ្រូពេទ្យវះកាត់នៅមន្ទីរពេទ្យកុមារជ័យវរ្ម័នទី7ដែលជាមន្ទីរពេទ្យគុណថែបុប្ផាទី4 3ខែក្រោយវិញដើម្បីមកបិទពោះវៀនវិញនិងជួសជុលរន្ធគូតសូមបញ្ជាក់ផងដែរថារាល់ការព្យាបាលទាំងអស់គឺឥតគិតថ្លៃសម្រាប់កុមារគ្រប់គ្នាដោយគ្មានការរើសអើង មហាជនក៏បានសម្ដែងការអរគុណដល់មូលនិធិគុណធម៌បុព្វាស្វីសនិងមូលនិធិគុណធម៌បុព្វាកម្ពុជាជាពិសេសក៏អរគុណដល់សប្បុរសជនគ្រប់រូបដែលតែងតែគាំទ្រដល់ដំណើរការនៃមន្ទីរពេទ្យគុណធម៌បុព្វាផងដែរ នាងខ្ញុំហៃសៅភីពី Swift News និង Best TV ទឹកត្រឡាចហ្វ្រេស៊ីឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Boost Strong Power Plus ប្រភពថាមពលប្រកុលជូនអ្នកគ្រប់ដំណក់មានអស់ជារួចឆ្ងាញ់ Boost Strong Power Plus Power to Win Swift News Best TV ព័ត៌មានក្នុងដៃអ្នក ប៉ាត់គិនក្លៀងផ្ដល់ជូនការវះកាត់ដោយឥតគិតថ្លៃ ជូនដល់អ្នកជំងឺក្រីក្រដែលមានបញ្ហាផ្នែកឆ្អឹងមុខមាត់ខូចទ្រង់ទ្រាយពីកំណើតដុំសាច់ដុះឬដំបៅរ៉ាំរ៉ៃចាប់ពីថ្ងៃទី6ដល់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2023 ជាឱកាសដ៏ល្អខ្លាំងណាស់សម្រាប់អ្នកជំងឺក្រីក្រដែលគ្មានលទ្ធភាពក្នុងការវះកាត់ព្យាបាលជំងឺផ្នែកឆ្អឹងមុខមាត់ពេលនេះមជ្ឈមណ្ឌលវះកាត់កុមារ CSC ដែលអ្នកជំងឺតែងហៅថាពេទ្យគិនឃ្លៀងមានក្រុមគ្រូពេទ្យជំនាញមកពីប្រទេសបារាំងមកផ្ដល់ជូនការពិនិត្យព្យាបាលនិងវះកាត់ជូនអ្នកជំងឺក្រីក្រដែលមានបញ្ហាផ្នែកឆ្អឹងមុខមាត់ដូចជាខូចទ្រង់ទ្រាយពីកំណើតដុំសាច់ដុះឬដំបៅរ៉ាំរ៉ៃដោយសារជំងឺផ្សេងៗ ដោយឥតគិតថ្លៃចាប់ពីថ្ងៃទី6ដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023 យោងតាមសេចក្តីជូនដំណឹងរបស់មូលនិធិជនពិការបានជម្រាបជូនដំណឹងដល់សាធារណជនទាំងអស់ឲ្យបានជ្រាបថាផ្នែកវះកាត់ឆ្អឹងនៃមជ្ឈមណ្ឌលវះកាត់កុមារដែលអ្នកជំងឺតែងហៅថាពេទ្យគិនឃ្លៀងដែលមានទីតាំងនៅផ្លូវជាតិលេខ 6A ស្ថិតនៅក្នុងភូមិគិនឃ្លៀងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញមានក្រុមគ្រូពេទ្យជំនាញមកពីប្រទេសបារាំងនិងផ្ដល់ជូនការពិនិត្យព្យាបាលនិងវះកាត់ជូនអ្នកជំងឺក្រីក្រដ
ថ្ងៃទី 17 ខែវិច្ឆិកាឆ្នាំ 2023 ទំនាក់ទំនង មក កាន់ មជ្ឈ មណ្ឌល វះកាត់ កុមារ តាម រយៈ លេខ ទូរស័ព្ទ 017 600 345 និង 023 430 202
ដូច្នេះមហាជននិយមលេខបណ្ដាញសង្គមដែលបានដឹងអំពីដំណឹងនេះសូមចែករំលែកបន្តឲ្យបានផលផលឬនាំដំណឹងដល់ល្អនេះជួយមនុស្សជុំវិញខ្លួនលោកអ្នកដែលកំពុងតែជួបប្រទះនៅបញ្ហាខាងលើនេះហើយគ្មានថាវិការក្នុងការវាកាត់នោះសូមរួមរន់មកទទួលសេវាកម្មវាកាត់ពីសំណាក់ក្រុមគ្រូពេទ្យជំនាញពីប្រទេសបារាំងដែលឥតគិតថ្លៃតាមការបរិច្ឆេទដែលបានកំណត់ខាងលើ ខ្ញុំហៃសោភីពី Swift News និង Best TV ផ្ទះវិឡាកុនកាត់VH3 បងត្រឹមតែ$413 អាចចូលរនៅបានភ្លាមៗទីតាំងស្ថិតនៅក្នុងក្រុងអរិកសាតពលមានបន្ថែមអាចទៅមកផ្នែកលក់ឥឡូវនេះ Swift News Best TV ព័ត៌មានក្នុងដៃអ្នក មកដើរលេងឬក៏មកដំឡង់គេឲ្យប្រកាសមហាជនយល់ឃើញយ៉ាងណានៅទង្វើរបស់ក្រុមម៉ូតូមួយនេះមកដើរលេងរមណីយដ្ឋានបែបធម្មជាតិក៏ប៉ុន្តែចុចស៊ីផ្លេម៉ូតូសឹងតែបែកប្រៃជីបមុងលែនជឿជាក់ក្នុងការរស់នៅ ក្មេងទំនើបជាការពិតណាស់ពេលនិយាយដល់រឿងដើរលេងលំហែអារម្មណ៍ឬសាកថ្មជីវិតយូរៗម្ដងនៅតាមរមណីយដ្ឋានបែបធម្មជាតិច្បាស់ណាស់យើងទាំងអស់គ្នាប្រកាសជាស្រមៃនិងរំពឹងចង់បានកន្លែងដែលស្ងប់ស្ងាត់គ្មានសម្លេងលោឡាធំបាសសម្លេងស៊ីផ្លេម៉ូតូឡានរញ៉េរញ៉ៃឬរំខាននោះឡើយបើទោះបីជាកន្លែងនោះធម្មជាតិប៉ុណ្ណាតែបើមានការរំខានដូចនេះមុខជាអស់អារម្មណ៍លែងសប្បាយនិងធម្មជាតិហើយ យ៉ាងណាមិញអ្វីៗមិនសុទ្ធតែដូចដែលយើងរំពឹងនោះឡើយសព្វថ្ងៃយើងសង្កេតឃើញថានៅតែមានបុគ្គលមួយចំនួនដែលប្រព្រឹត្តទង្វើអស់នេះតាមបណ្ដារមណីយដ្ឋានធម្មជាតិផ្សេងៗដោយខ្លះស្រែកច្រៀងចាក់ធុងបាសលោឡាដល់កណ្ដាលយប់ជ្រៅខ្លះទៀតស៊ីផ្លេម៉ូតូអនាធិបតីរំពងចង់បែកប្រីក៏មានចាស់ដែរកាលពីពេលកន្លងទៅឃើញថាមានវីដេអូមួយដែលបង្ហោះដោយទំព័រ Facebook ក្រុមបោះតង់សកម្មរួមទាំងជាប់ជាមួយខ្លឹមសារថាក្មេងបាត់សង្គមមកដើរលេងឬក៏មកដំឡង់គេដោយនៅក្នុងវីដេអូដែលមានរយៈពេល46វិនាទីនោះផងដែរបានបង្ហាញពីសកម្មភាពប្រៀបបានដូចទៅនឹងក្មេងទំនើងមួយក្រុមកំពុងតែជិះម៉ូតូបណ្ដើរចុចស៊ីផ្លេបណ្ដើរលឺៗជាប់គ្នាស្ទើរតែបែកប្រីក្នុងបរិវេណឧឈានជាតិគិរីរម្យដោយមិនយល់ថាតើពួកគេធ្វើបែបនេះក្នុងគោលបំណងអ្វីឲ្យពិតប្រាកដនោះឡើយ ដែលឡាយវីដេអូនោះឃើញថាត្រូវបានមហាជននាំគ្នារីករាយយ៉ាងចាស់ដៃទៅលើទង្វើនិងសកម្មភាពរបស់ក្មេងទំនើងមួយក្រុមនោះដែលពិតជាអសន្តិភាពធ្នាប់គ្មានសុជីវធម៌មិនគិតដល់អ្នកដទៃរំខានគេសឹងតែពេញអូសៀនមកលេងតំបន់ទេសចរធម្មជាតិតែបង្ហាញទង្វើមិនសមរម្យដូចនេះទៅវិញពលអ្នកដែលមកដើរលេងចង់ទទួលអារម្មណ៍ធម្មជាតិប្រៃភ្នំស្ដាប់សំឡេងបក្សីជាដើមមិនមែនសំឡេងស៊ីផ្លេម៉ូតូបែបនោះឡើយ ចុះសម្រាប់មហាជនវិញយល់ឃើញយ៉ាងណាដែរបន្ទាប់ពីទស្សនាវីដេអូនេះរួចអាចខមមិនបញ្ចេញមតិយោបល់ខាងក្រោមវីដេអូបាននាងខ្ញុំដាស្រីណែតពី Swift News and Best TV ជីបមុងលែនជឿជាក់ក្នុងការរស់នៅ Swift News Best TV ព័ត៌មានក្នុងដៃអ្នក